Oh.
ông cho khai nó bán nó đọc kia khai nó khai nó đi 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 đi
13កើតខែភទ្របទឆ្នាំកុលឯកសៈពុទ្ធសករាជ2563ត្រូវនៅថ្ងៃទី11ខែកញ្ញាគ្រិស្តសករាជ2019ដែលប្រពំនៅគេហដ្ឋាននៃសពស្ថិតនៅភូមិជើងទឹកខសង្កាត់ជើងទឹកក្រុងព្រៃវែងខេត្តព្រៃវែងក្រោមសេចក្តីជាថ្លាយ៉ាងខ្ពង់ខ្ពស់របស់ម្ចាស់ផ្ដាំទៀនប្រធានផ្ដាំប៉ុនទី1អ្នកស្រីចើមឡៃហៀមសរមីត្រូវជាចៅទី2អ្នកស្រីស៊ុនស្រីមុំត្រូវជាចៅតូទី3លោកស៊ុនមករាត្រូវជាចៅតូទី4អ្នកស្រីស៊ុនច័ន្ទមិនីនិងស្វាមីត្រូវជាចៅតូតបូករួមជាមួយនឹងញាតិមិត្តសាច់សាលហិតចិត្តឆ្ងាយទាំងអស់ប្រពំឡើងជាកិច្ចកម្មវិធីប៉ុននេះប្រព្រឹត្តទៅនៅក្នុងថ្ងៃពេលវេលាស្មាននេះខ្ញុំព្រះករុណាអាត្មាភាពក៏បានពេលវេលាដើម្បីរតនីយកនៅពធរបស់ព្រះសម្មាសម្ពុទ្ធដែលព្រះអង្គបានប្រកាសសម្ដែងរួចមកហើយដើម្បីយកមកសម្ដែងចែកជូនញាតិញោមប្រជាពលរដ្ឋបរិស័ទទីនេះបានស្ដាប់ជាធម្មទានក្នុងពិធីបុណ្យតក្កិណានុប្រទាននេះដែលប្រព្រឹត្តទៅអញ្ចឹងពិធីបុណ្យញាតិញោមពុទ្ធបរិស័ទទាំងឡាយបានជ្រាបខ្លួនឯងស្រាប់ហើយថាពិធីបុណ្យតក្កិណានុប្រទាននេះគឺជាពិធីបុណ្យមួយមិនមែនកើតចេញពីការសប្បាយហូរកិច្រាវអារម្មណ៍ញាក់កន្ទ្រាក់អារម្មណ៍ផឹកស៊ីអីនោះទេពិធីបុណ្យតក្កិណានុប្រទាននេះវាកើតចេញពីការស្ដាយស្រណោះចំពោះបព្វការីជនរបស់យើងដោយដែលសន្ទរកថារបស់លោកគ្រូអាចារ្យលើកឡើងមិញចឹងថាពិធីបុណ្យនេះវាកើតឡើងចេញពីការសោកស្ដាយចំពោះលោកតាចើមដែលគាត់ជាព្រឹទ្ធាចារ្យមរូបនៅក្នុងភូមិស្រុកនេះដែលអ្នកភូមិផងរបស់ជាមួយគ្រប់គ្នានឹងតែងតែស្រឡាញ់រាប់អានគោរពគាត់នឹងជាចាស់ព្រឹទ្ធហើយជាចាស់ព្រឹទ្ធាចារ្យសម្រាប់តំបន់ភូមិនេះអញ្ចឹងកូនចៅប្រុសស្រីទាំងឡាយនឹងគូតែមាននៅមោទនភាពចំពោះខ្លួនឯងនឹងថាដោយបានលោកតាគាត់ជាចាស់ព្រឹកចាស់ព្រេងនៅកន្លែងនឹងទៅអ្នកភូមិផងរបងជាមួយនឹងគេស្រឡាញ់គេចូលចិត្តច្រើនអញ្ចឹងដោយសារការដែលស្រឡាញ់ចូលចិត្តនឹងហើយមិនអស់មិនអស់មិនអស់អាឡោះអាឡៃអំពីការស្រឡាញ់នឹងហើយទោះថ្មីត្បិតតែគាត់នឹងទទួលមរណភាពទៅក៏ពិតមែនប៉ុន្តែកូនចៅទាំងឡាយជាពិសេសក្រុមគ្រួសារទាំងចិត្តទាំងឆ្ងាយនឹងនៅតែនឹកឃើញនូវគុណឧបការៈរបស់លោកដែលមានគុណទាំងឡាយជាពិសេសលោកតាចើមអញ្ចឹងក៏បានប្រមូលរួបរวมគ្នាជាពិធីបុណ្យនេះឲ្យកើតឡើងព្រោះថាយើងទាំងអស់គ្នាមិនដឹងទេថាគាត់ស្លាប់ទៅនឹងទៅកើតទីណានោះញាតិញោមនឹងក៏មិនដឹងអាត្មានឹងក៏មិនដឹងដែរមានតែពិធីបុណ្យនឹងហើយបានជាបុណ្យកុសលនឹងអត់ទៅបញ្ជូនទៅឲ្យគាត់នឹងបុណ្យនឹងវាកើតឡើងដោយសារអញ្ចឹងញាតិញោមពុទ្ធបរិស័ទទាំងឡាយមួយទៀតដោយសារតែយើងទាំងអស់គ្នានឹងទាំងញាតិញោមក្តីទាំងអាត្មាភាពអីនឹងក្តីណាស់គឺមិនដឹងថាខ្លួនឯងនឹងស្លាប់ទៅថ្ងៃណាទេព្រោះថាមិនដឹងស្លាប់ទៅថ្ងៃណានឹងហើយទើបធ្វើបុណ្យទុកជាស្ពានឈានទៅក្នុងភពខាងនេះព្រោះថាយើងកាលណាបបាក់បែកនៅរាងកាយនេះវិញ្ញាណដោះប្រាសចាកអំពីកាយនេះទៅក្នុងកាលណាហើយកាយនេះក៏នៅលែងជាប់ចម្ពាក់ជាមួយយើងទៀតដែរគេយកទៅដុតទៅកប់យកទៅបូជានឹងគ្រប់សពបែបយ៉ាងហើយរាងកាយរបស់យើងនឹងក្លាយជារបស់សៅមងជារបស់គូខ្ពើមរអើមក្រៃពេកព្រះអង្គសំដែងហើយញាតិញោមណា
បរិជនមិទាំងរូបังបព្វាងគណងសន្តិហមរណន្តាហិជីវិតังរូបរាងកាយនេះជាសម្បុកចាស់ក្រំគ្រាហើយរូបរាងកាយនេះជាសម្បុកនៃរោគរូបរាងកាយរបស់យើងជារបស់ពុកផុយរូបរាងកាយរបស់យើងនេះកាលណាបើវិញ្ញាណដោះប្រះចាកអំពីកាយនេះហើយคลายជារបស់គួរខ្ពើមរអើមត្រៃពេកណាអញ្ចឹងញាតិញោមពុទ្ធបរិស័ទត្រូវដឹងណាថារូបរាងកាយរបស់យើងចាស់ក្រំគ្រាហើយជីវិតរបស់យើងនេះប្រព្រឹត្តទៅបានបច្ចុប្បន្ន50 60នេះគឺចាស់ក្រំគ្រាហើយជំងឺដំកាត់ទាំងឡាយក៏ចាប់ផ្ដើមកើតមានហើយដែររោគទាំងឡាយហ្នឹងក៏ចាប់ផ្ដើមមានហើយដែរណាញាតិញោមឈឺក្បាលវិលមុខចុកពោះហ្នឹងវាជារឿងរោគធម្មតាទេប៉ុន្តែដល់រោគនោះរោគចាស់ក្រំគ្រាហ្នឹងជាជ្រាបជាធាតុនឹងមរណៈហ្នឹងវាជាប់ជំពាក់ជាមួយនឹងរូបរាងកាយរបស់យើងនឹងគ្រប់គ្នាក្នុងន័យព្រះអភិធម្មនោះសំដែងទៅលើដែលយើងជាប់ជំពាក់ជាមួយនឹងរូបក្លិនរសផោតាពធម្មមានអារម្មណ៍អត្ថារម្មណ៍ហ្នឹងការគ្រឿងជាប់ជំពាក់ទាំងអស់ហ្នឹងហើយតែធ្វើឲ្យសត្វនឹងឯងនៅតែកើតនៅតែចាស់នៅតែឈឺនៅតែស្លាប់ជាហេតុនាំឲ្យមានជាតិជ្រាបជាធាតុនឹងមរណៈអញ្ចឹងបើយើងដឹងថារូបរាងកាយនេះបើយើងចេះពិចារណាក្នុងរូបរាងកាយរបស់យើងនេះទៅក្នុងកាលណាយើងទាំងអស់គ្នានឹងប្រកាសជាកើតនៅធម្មៈសង្វេគញាតិញោមពុទ្ធបរិស័ទនៅក្នុងធម្មៈសង្វេគលោកឲ្យសង្វេគទៅលើហេតុ3ធំធំនៅក្នុងរូបរាងកាយយើងណាសង្វេគនិយធម៌លោកសំដែងទៅលើធម្មៈសង្វេគដូច3សំខាន់សំខាន់ហ្នឹងព្រះអង្គសម្ដែងថាអ្នកគៀមធម្មោនិកមេសធម្មោនិចាបិយ៉ាងអេកកុលសធម្មោសាព្យសលោកាសសសតេបកាសអេសេបធម្មោយតិទាំងអនិច្ចតាចតុកតាអនត្តតាហ្នឹងញាតិញោមពុទ្ធបរិស័ទទាំងឡាយហើយព្រះអង្គសម្ដែងថាអនិច្ចតាធរធរសភាពមិនទៀងតុកតាធរធរសភាពជាតុកទាំងឡាយអនត្តាធរធរមិនមែនជារបស់ខ្លួននឹងមិនមែនជាធររបស់អ្នកស្រុកតែមួយមួយទេមិនមែនជាធររបស់អ្នកនិគមតែមួយមួយទេឬថាជាធររបស់ត្រកូលតែមួយមួយក៏មិនមែនដែរអនិច្ចតាធរធរសភាពមិនទៀងតុកតាធរធរសភាពជាតុកអនត្តាធរធរមិនមែនជារបស់ខ្លួននេះជាធររបស់មនុស្សសត្វទេវតាមេព្រំទាំងឡាយក្នុងលោកអញ្ចឹងយើងគិតថាអនិច្ចំមិនទៀងណាទុក្ខសភាពជាទុក្ខអនត្តាសភាពមិនមែនជារបស់ខ្លួននេះវាស្ថិតនៅក្នុងលោកយើងនេះហើយចប់ដិតដក់ជាមួយនឹងបថុជនទាំងឡាយបថុជនហ្នឹងគេចែកចែងជា2ញាតិញោមពុទ្ធបរិស័ទណាមានបថុជនធម្មតានឹងមួយនិងកលយានបថុជននឹងមួយបថុជននេះប្រែមកនៅក្នុងខេមរៈភាសាយើងលោកសំដែងទៅលើបុគ្គលទាំងឡាយណាដែលតែងតែក្រាស់ទៅដោយកិលេសមនុស្សលោកឲ្យឈ្មោះថាបថុជនការចង់បានមិនចេះចប់មិនចេះហើយមានលោកធម៌ពណ៌ត្រូវមានយុះអត់យុះសុខទុក្ខសរសើរនិន្ទាលៀបអត់លៀបឲ្យតែនៅចប់ចម្ពាក់នៅក្នុងលោកធម៌ហ្នឹងគឺសិតតែជាបថុជនញាតិញោមព្រះអរិយបុគ្គលលោកឡើងចាត់ចម្ពាក់ហើយទូយ៉ាងនៃព្រះសម្មាសម្ពុទ្ធញាតិញោមពុទ្ធបរិស័ទមើលព្រះអង្គដំណើរព្រះអង្គជាពរាជាគ្រប់គ្រងនៅដែនកបិលពស្ត្រមានសេនាក្រមការមាទាំងឡាយមានទាំងព្រះបិតាសិរិសុទ្ធនៈបនាង
សរិមហាមីជាមេដាជាស្ដេចដែលគ្រប់គ្រងនគរខ្លួនឯងនឹងផងគ្រប់គ្រងនៅលើផែនដីដែលច្រើននគរនឹងមកធ្វើជាចំណុះផងហើយព្រះអង្គឯងផ្ទាល់នឹងព្រះអង្គបានសោយរាជ្យមានអគ្គមហេសីព្រះនាងពំពាយសោទរាមានទាំងបុត្រមួយអង្គទៀតរាហុលកុមារបើសិនជាព្រះអង្គនៅជាប់ជំពាក់ជាមួយនឹងរបស់ទាំងអស់ហ្នឹងព្រះអង្គមិនមែនបានត្រាស់ដឹងទេញាតិញោមពុទ្ធបរិស័ទទាំងឡាយហើយថ្ងៃដែលរាហុលកុមារព្រះអង្គប្រសូតមកព្រះអង្គបន្លឺសីបន្លឺនៅពាក្យថារាហុលចាប់កអាត្មាអញហើយពេលនឹងឯងអាមាត់លឺប៉ុណ្ណឹងយកឈ្មោះទៅដាក់ទៅបងទៅទៅដាក់ឲ្យកូនព្រះអង្គរាហុលកុមារហ្នឹងហើយអ្នកខ្លះគេថាអូព្រះអង្គនឹងជាមនុស្សអន្តេរថៃណាស់ព្រះអង្គនឹងជាមនុស្សចិត្តអាក្រក់ចិត្តខ្មៅណាស់ថ្ងៃគេថាថ្ងៃដែលកូនប្រសូតហ្នឹងថ្ងៃដែលកូនកើតហ្នឹងប្តីហ្នឹងដើរតួនាទីសំខាន់ណាស់ចំពោះប្រពន្ធដើរតួសំខាន់ណាស់ចំពោះមាតាតែព្រះអង្គវិញបែរជារត់ចេញពីផ្ទះទៅបួសព្រះអង្គពិតជាចិត្តអាក្រក់មែននោះអ្នកថានឹងមិនមែនតន់ដល់វិស័យពុទ្ធញ្ញាណទេញាតិញោមពុទ្ធបរិស័ទទាំងឡាយហើយគេថានឹងកណ្ដឋានដោយសារមិនយល់មិនដឹងអំពីតម្លៃរបស់ព្រះអង្គត្រូវគិតថាព្រះនាងពំពាយសោទរានឹងក្តីរាហុលកុមារនឹងក្តីសត្វតែជាកន្សៃសារពេចអ្នកដែលចាំបំពេញទៀនជួយបំពេញទៀនចំពោះព្រះសម្មាសម្ពុទ្ធអ្នកដែលធ្វើឲ្យព្រះសម្មាសម្ពុទ្ធនឹងរួមចំណែកនឹងក៏មានព្រះនាងពំពាយសោទរានឹងរាហុលកុមារនឹងដែរដូចជាព្រះអង្គជាព្រះវេស្សន្តរអីហ្នឹងញាតិញោមពុទ្ធបរិស័ទដឹងហើយខ្ញុំបានលោកគ្រូប្រសងគ្រប់អង្គតាមវត្តសំដាយពធនិយាយពីជាតិដកនីមួយនីមួយហ្នឹងព្រះអង្គនិយាយពីទស្សជាតិដកហ្នឹងនិយាយពីវេស្សន្តរដឹងហើយព្រះនាងមត្រីចៅចលីនាងប្រស្នាទាំងឡាយហ្នឹងណាតាមបំពេញបារមីព្រះអង្គហ្នឹងគ្រប់ពេលគ្រប់វេលាមិនព្រះអង្គចង់ឲ្យនាងហ្នឹងទៅឯណាញាតិញោមពុទ្ធបរិស័ទញាតិញោមមើលពេលដែលអ្នកដែនកលង្ការីគេបំបះបងព្រះអង្គចោលហ្នឹងព្រះអង្គទៅក្នុងព្រៃគិរីទៅភ្នំគិរីវង្គតហ្នឹងមិនមែនព្រះអង្គចង់ទៅចង់នាំនាងហ្នឹងទៅឯណានាងចង់ទៅខ្លួនឯងទៀតតើដោយសារអីដោយសារនេះគេឲ្យឈ្មោះថាជាកន្សែសារពេជ្រព្រះអង្គសន្សំបារមីច្រើនណាស់ខ្ញុំតម្រាំបានត្រាស់ដឹងចឹងព្រះអង្គជាតិណាក៏ព្រះអង្គខ្លាយជាពរាជជាជនៈធំនឹងលើគេដែរហើយព្រះអង្គអត់ខ្វះអត់មានកលាស់ទៅលើទ្រព្យសម្បត្តិញាតិភូមិផងมันខ្វះទេយោសយោស្នៀបសការៈអត់ខ្វះទេអ្នករាប់អានច្រើនក៏មិនខ្វះដែរប៉ុន្តែព្រះអង្គសកចិត្តបោះបង់របស់ទាំងអស់នោះគិតថារបស់ទាំងអស់នោះវាមិនមែនជារបស់មានប្រយោជន៍ចំពោះព្រះអង្គព្រះអង្គមកចាប់យកនៅពធញ្ញោមតម្រាំបានថ្មអីចេះប៉ុណ្ណឹងមិនមែនចេះឯងទេណាដោយសារបានសិក្សារៀនសូត្រតាមធម៌ព្រះអង្គបានសម្ដែងរួចមកហើយបើសិនជាព្រះអង្គមិនបានសម្ដែងក៏មិនមែនចេះដែរហើយព្រះអង្គទៅនឹងក៏មិនមែនព្រះអង្គទៅចោលរាហុលក៏បាននឹងរហូតណាស់ហើយក៏មិនមែនព្រះអង្គទៅចោលនាងពំពៀននឹងរហូតណាស់ព្រះអង្គមកប្រោះវិញដែរព្រះអង្គប្រោះចំពោះបុគ្គលណាប្រោះបានណាញាតិញោមណាមិនចិត្តតែប្រោះទេញាតិញោមសូត្រមកនៅក្នុងអតិបិសោណព្រះអង្គជាអីគេជាអ្នកត្រាស់ដឹងនៅញាតិធម៌ទាំងពួងដោយប្របីចំពោះព្រះអង្គឥតមានគ្រូអាចារ្យបើព្រះអង្គបានឡើយណោះព្រះអង្គទូមាននៅព្រះគូទូមានបានណាសំទោសនៅក្នុងទេពក្នុងសុបដិបានណោ
បរោះដែលព្រះអង្គគូទូមានបានយត្តញោមប្រជាពុទ្ធបរិស័ទមាន8សោតាបត្តមៈសោតាបត្តផលសកតាគេវិមៈសកតាគេវិផលណាគេវិមៈណាគេវិផលអរហតមៈអរហតផលបុគ្គល8ពួកហ្នឹងមិនមែនញាតិអស់សត្វបរោះមិនមែនទេគឺទាំងនិយាយតាហ្នឹងក៏ជាបុគ្គលទាំង8ហ្នឹងដែរអញ្ចឹងព្រះអង្គត្រាស់ដឹងហើយព្រះអង្គគូតែប្រោះនៅបុគ្គលដែលត្រង់ដែលប្រោះបានសំបីតេតេបត្វត្តជាសាច់ញាតិព្រះអង្គផ្ទាល់ផងញាតិញោមណាទៅបួសតាមជំនិះព្រះអង្គក៏ព្រះអង្គនៅតែប្រោះដែរហើយទេវតានឹងជាមនុស្សខូចមែនតើញាតិញោមតាំងពីអើយមកខូចណាស់ណាតាមជំនឿនេះព្រះអង្គគ្រប់សពបែបយ៉ាងធ្វើទុកបុកម្នេញចំពោះព្រះអង្គគ្រប់សពបែបយ៉ាងប៉ុន្តែសួរព្រះអង្គមានប្រតិខឹងជាមួយទេវតានឹងទេព្រះអង្គមានសរសើរថាអូបើកុំបានទេវតានឹងម្លេះថាគុណមិនបានត្រាស់ដឹងទេញាតិញោមមើលជាតិចុងក្រោយហ្នឹងពពុតព្រះអង្គមុនទៅទេវតាឡើងទៅលើភ្នំកម្លាំងខ្លាំងណាស់ញាតិញោមទម្លាក់ថ្មមកលើព្រះអង្គហើយគេថាបើសិនជាទេវតាហ្នឹងមិនបានទម្លាក់ថ្មមកនឹងមកលើព្រះអង្គប៉ះប្រកាយព្រះអង្គបន្តិចទេប្រកាសជាទេវតាបែកទ្រូងស្លាប់ស្លាប់ទៅហ្មងព្រះអង្គសុខចិត្តអនុគ្រោះឲ្យទេវតាប៉ុណ្ណឹងទៀតណាឲ្យដុំថ្មនឹងប៉ះប្របាទាព្រះអង្គចេញនៅព្រះលោហិតហ្នឹងបន្តិចមកទេវតាហ្នឹងអត់សប្បាយចិត្តបន្តិចទៅអត់មានស្ទះបែកដើមទ្រូងឲ្យស្លាប់ទេប៉ុន្តែតាគម្ពីរស្មានថាបើសិនជាមិនបានប៉ះប្រកាយព្រះអង្គបន្តិចទេប្រកាសជាទេវតាហ្នឹងអាយះទ្រូងស្លាប់ទៅហ្មងហ្នឹងហ่ะញាតិញោមមើលពុទ្ធបរិស័ទគិតមើលពិចារណាមើលកន្លែងហ្នឹងថាព្រះអង្គទោះជាសត្រូវព្រះអង្គប៉ុណ្ណាក៏ព្រះអង្គនៅតែលើកលែងនៅតែតាមប្រុសទីបំផុតទេវតាហ្នឹងដឹងកំហុសខ្លួនឯងឲ្យសាវកខ្លួនឯងហ្នឹងផ្សែងទៅសុំកមាទោសពីព្រះសម្មាសម្ពុទ្ធទៅមិនទាន់ដល់វត្តចេតពនផងដល់មុខកណ្ដាលវត្តចេតពនចង់ចុះដើរដាក់ប្របាទាលើផែនដីផែនដីធ្ងន់នៅអំណាចកម្មរបស់ទេវតានឹងខ្លាំងពេកមិនអាចទ្រទ្រង់នៅរូបរាងកាយរបស់ទេវតានឹងបានត្រូវផែនដីនឹងញែកទៅទេវតាត្រូវផែនដីស្រោបប៉ុន្តែមុននឹងគាត់ត្រូវស្រោបនឹងចុងក្រោយដែលត្រូវផែនដីស្រោបបាត់នឹងគឺនៅសត្រមស័យសត្រមកបូជាបស័យសត្រចំពោះព្រះរតនត្រ័យមានព្រះសម្មាសម្ពុទ្ធជាដើមអញ្ចឹងទីបំផុតព្រះអង្គព្យាករទេវតានឹងបានក្លាយជាព្រះបច្ចេកពុទ្ធមួយព្រះអង្គនៅក្នុងជាតិណាមួយជាក់ជាមិនខានព្រះបច្ចេកពុទ្ធខុសពីព្រះពុទ្ធញាតិញោមណាមាន3ព្រះបច្ចេកពុទ្ធព្រះអនុពុទ្ធនិងពុទ្ធពុទ្ធនឹងមុនគេមកព្រះបច្ចេកពុទ្ធមកហើយព្រះអនុពុទ្ធឬក៏សាវកពុទ្ធពុទ្ធនឹងអ្នកដែលបានសម្ដែងនៅសាបញ្ញុតញ្ញាណព្រះពុទ្ធនឹងប្រែមកធនៈដែលដឹងសពគ្រប់ញាតិញោមណាសពញ្ញុតញ្ញានឹងដឹងសពគ្រប់ព្រះបច្ចេកពុទ្ធនឹងអ្នកដែលបានត្រាស់ដឹងខ្លួនឯងហើយមិនអាចប្រោះដល់អ្នកដតីសំដែងធម៌ប្រាប់អ្នកដតីបានទេប៉ុន្តែបើបុគ្គលណាមួយបានធ្វើទានជាមួយនឹងព្រះបច្ចេកពុទ្ធនឹងប្រកាសជាបានទានផលនឹងច្រើនមែនទែនហើយផលនឹងឃើញភ្លាមភ្លាមទៅហ្មងអញ្ចឹងបើយើងកុំឲ្យយើងនឹងទៅចងកម្មចងពៀជាមួយទេវតាទៅព្រះអង្គកើតរាប់រយជាតិព្រះអង្គមិនដែលចងកម្មចងពៀដល់ពេលយើងបានសិក្សារៀនធម៌អាប្រកបទៅទេវតាអាក្រក់មែនមនុស្សនោះអាក្រក់មែនខឹងជាមួយទេវតាអាស័យខឹងស្អីស្អប់មិនស្អីស្អប់នឹងក្រែងលោទៅជាតិណាមួយបានកើតមកតាន់ទេវតាជាព្រះបច្ចេកពុទ្ធដល់ពេលអន្សំនិស័យស្អប់ជាងមកទៅអត់បានធ្វើទានជាមួយនឹងខាត់ប្រយោជន៍ធំហ្នឹងញាតិញោម
ហើយព្រះអនុពុទ្ធឬក៏សាវកពុទ្ធនេះគឺជាសាវករបស់ព្រះសម្មាសម្ពុទ្ធទេអ្នកដែលបានសិក្សាបធម៌បដាបន្តពីព្រះសម្មាសម្ពុទ្ធនឹងគឺជាព្រះអនុពុទ្ធអញ្ចឹងអាត្មានិយាយមកវិញថាព្រះអង្គប្រោះចំពោះបុគ្គលណាប្រោះបានបុគ្គលណាប្រោះបានញាតិញោមមើលសម័យពុទ្ធកាលមានទេអ្នកដែលប្រពុតប្រោះបើធ្លាក់នរកញាតិញោមមានអត់មានណាញាតិញោមណាខ្ញុំថាអីគ្រាន់បើស្អីកាត់តាន់ប្រពុតហើយបានត្រាស់ដឹងធាត់ទាំងអស់មិនមែនទេញាតិញោមអត់ទេព្រះអង្គនៅក្នុងបច្ចិត្រព្រះអង្គសម័យប្រពុតកាលហ្នឹងគឺមានអ្នកត្រាស់ដឹងធាត់ក៏ច្រើនប៉ុន្តែក៏មានអ្នកធ្លាក់នរកច្រើនដែរញាតិញោមសាកសម្លឹងទៅមើលព្រះសព្ទបាទសព្ពុទ្ធព្រះបាទសព្ពុទ្ធឪក្មេកព្រះផងញាតិញោមឪក្មេកព្រះប៉ុន្តែមិនជ្រះថ្លាជាមួយព្រះទេព្រះអង្គប្រាប់មនាលមហាបបពុតមហារាជកំធ្វើដូច្នេះតកថាគតបើមិនដូច្នោះទេនៅសល់តែ7ថ្ងៃទៀតមហារាជនឹងត្រូវផានដីស្រោបព្រោះអីព្រះបាទសព្ពុទ្ធនោះខឹងជាមួយព្រះសម្មាសម្ពុទ្ធនឹងមែនតើយកកូនខ្លួនឯងទៅហើយពនាមពំពីយៈសតរៀងទៅហើយបោះបង់នាងទុកឲ្យនៅនគរមកអង្គឯងខឹងត្មងចងគំនុំជាមួយព្រះផងមិនសមធ្វើបែបនេះដាក់កូនអញហើយដល់ថ្នាក់យកចៅអញទៅបួសទៀតរាហុលក៏បានខ្ញុំខឹងជាមួយព្រះទៅចងគំនុំព្រះត្មងព្រះអង្គមុនចូលនគរបិទឲ្យគេឲ្យអាមាត្យនោះបិទទ្វារក្រុងបិទទ្វារនគរមកឲ្យព្រះអង្គមុនចូលព្រះអង្គប្រាប់ហើយអត់ជឿទីបំផុតដល់ថ្ងៃទី7ប្របានសពបុត្រត្រូវផែនដីស្រោបដល់ថ្ងៃហ្នឹងមិនទាន់ឡើងមកវិញផងហ្នឹងហ្នឹងសម័យព្រះក៏មានផែនដីក៏មានអធិនរោច្រើនដែរនាងចិញ្ចាមានណវិការញាតិញោមសូនមើលនាងចិញ្ចាមានណវិការដើរទៅប្រកាច់ប្រខូចព្រះវាកណ្ដាលជំនុំបរិស័ទយ៉ាងម៉េចញាតិញោមមើលនាងចិញ្ចាមានណវិការបកាច់បកខោយព្រះនៅមុខបោសថ្ហើយទីបំផុតវិសកម្មទេវបុត្រកាឡាខ្លួនទៅទៅកាត់អាខ្សាត់ដែលរុំពោះថាពោះធំហ្នឹងធ្លាក់បែកមេជើងទៅអ្នកស្រុកអ្នកភូមិពុតបោសគឺខឹងទៅដេញចោលនាងហ្នឹងនាងហ្នឹងចេញផុតខ្លោងទ្វារវត្តចិត្តពន្ធទៅត្រូវផែនដីស្រោបបាត់មិនទាន់ឡើងមកវិញផងហ្នឹងហ្នឹងសម័យព្រះពុទ្ធពុទ្ធផងតន់ពុទ្ធផងស្គាល់ពុទ្ធទៀតនន្ទយៈមានុបមែននន្ទយៈបាសៈទេនន្ទយៈមានុបប្រព្រឹត្តខុសជាមួយនឹងព្រះនាងកុលវណ្ណាធិរិបនាងថាណេមនាមោខៈបរោះបើដំបៅមិនឈើអ្នកឯងកុំយកឈើទៅចាក់បន្ថែមនន្ទយៈមានុបឲ្យមានស្រាប់ឯណាញាតិញោមមកទៅប្រព្រឹត្តខុសទៅលើព្រះនាងអពលវណ្ណាធិរិបណ្ណិអពលវណ្ណាធិរិនឹងហើយដែលកាលពីជាតិជាព្រះវេសន្តរនឹងនាងនឹងគឺជាចៅនាងក៏ស្នាដល់ជាកូនព្រះដែរណាហ្នឹងទីបំផុតនន្ទយៈមាននប់ចេញពីផុតពីគាត់នាងអពលវណ្ណាធិរិយ៉ាងតិចទៅត្រូវផែនដីស្រោបបាត់ញាតិញោមមើលផែនដីនេះណាអាចត្រទ្រង់នៅវត្ថុគ្រប់សពបែបយ៉ាងឆ្អេះឆ្អាបអាក្រក់ស្អុយល្អអាក្រក់កោបណ្ណាក៏ដោយអាចត្រទ្រង់បានប៉ុន្តែមិនអាចត្រទ្រង់នៅមនុស្សណាដែលមានបាបអកុសលធ្ងន់នោះទេអញ្ចឹងញាតិញោម
អញ្ចឹងសម័យប្រពុតមិនខ្វះទេអ្នកដែលបានធ្លាក់នរកហើយក៏មិនខ្វះដែរអ្នកដែលបានទៅកើតនៅក្នុងស្ដិតអ្នកដែលបានរួចផុតចាក់ទុកណាក៏មិនខ្វះដែរប៉ុន្តែអាត្មាចង់បញ្ជាក់ញាតិញោមបន្តិចថាបើជីវិតនៅមានដង្ហើមនៅដកការតម្រិតការប្រព្រឹត្តទៅដំណើរប្រព្រឹត្តទៅបានយ៉ាងល្អគូណាស់ខំស្វាស្វែងទៅបុណ្យកុសលនឹងមិនមែនរងចាំយើងរហូតទេនៅជីវិតចាស់ក្រំគ្រីហើយព្រះអង្គសម្ដែងញាតិញោមណាកាលអង្គព្រះទ្រង់ញៀនមានដៃជាសម្ដែងប្រាប់ព្រះអានន្ទថារតេះដែលចាស់បោទៅណាទៅបានដោយសារអបរស័យយ៉ាងណាមិញតថាគតចាស់ក្រំគ្រីហើយមនាលអានន្ទហើយមានតមមអីដោយរតេះចាស់ដែលអបរស័យណាញាតិញោមដោយរតេះចាស់ដែលអបរស័យទៅបានដោយសារការអបរស័យយ៉ាងឯងអញ្ចឹងបច្ចៈញាតិញោមមិនថាពេលដែលព្រះអង្គចាស់ក្រំគ្រាព្រះអង្គបញ្ជន80ព្រះវស្សានៅខ្វះ3ខែព្រះអង្គសម្ដែងប្រាប់អំណរថាព្រះអង្គចាស់ក្រំគ្រាហើយរតេះដែលវាចាស់វាបោទៅណាក៏ដោយណាគឺវាទៅបានដោយសារមានការអបរស័យចងឆ្វាក់មិនវាអាចបោទៅបានយ៉ាងណាមិញជីវិតរបស់ព្រះអង្គហ្នឹងក៏ដូចរតេះតែអញ្ចឹងដែរនៅអាចជួសជុលបានតិចតួចតែដល់ពេលដល់ថ្ងៃស្លាប់ទៅគឺប្រកាសជាស្លាប់ហើយសូមបីតព្រះអង្គជាសាស្តាចារ្យយើងសោសថារាំងទេមនុស្សសាណាំងព្រះអង្គជាសាស្តាចារ្យនៃទេវតានិងមនុស្សទាំងឡាយក៏ពិតមែនតែព្រះអង្គនៅតែរំលត់ខណ្ឌចូលកាន់ព្រះបរមនិព្វានយ៉ាងណាមិញជីវិតរបស់យើងទាំងឡាយដែលរស់នៅបាននឹងដោយសារបុណ្យកុសលណាហើយមិនមែនងាយរងបានទេលោកតាព្រឹទ្ធាចារ្យជើញញោមមើលបញ្ជន90មើលព្រះវស្សាយើងទាំងអស់សង្ឃឹមបានប៉ុណ្ណឹងទេប្រហែលជាមិនបានទេឥឡូវនឹងឈឺដៃឈឺជើងអង្គុយតែបន្តិចនឹងឈឺចង្កេះឈឺខ្នងសពុនដៃសពុនជើងអង្គុយយូរមិនបានទេអាហ្នឹងអាចអំណាចរបស់មជ្ឈមាននឹងក៏ពុតទៅមកគម្រាមកំហែងយើងម្ដងបន្តិចម្ដងបន្តិចឯងថ្ងៃណាមួយប្រកាសណាស់នឹងមកចាប់យកយើងហើយតុងសរបស់យើងនឹងលើកឡើងបដាហើយញាតិញោមមើលណាតុងសរបស់យើងស្អីគេសក់យើងសញ្ញាទៅឥឡូវសក់សហើយក៏ពោះលើកបដាហើយបន្តិចទៀតនឹងសទាំងអស់ហើយគេក្របបណាត់សទៅលើណោះហ្នឹងអញ្ចឹងចាស់ក្រំគ្រាហើយគូតែនាំគ្នាប្រព្រឹត្តនៅព្រះមច្ឆរិយធម៌ទៅព្រោះថាការឲ្យបុណ្យការរសាសើនេះព្រះអង្គសម្ដែងណាស់ញាតិញោមពុទ្ធបរិស័ទបុណ្យនឹងវាតាមជួយតាមថារសាមនុស្សយើងនឹងទូទៅនឹងគ្មានរើសមុខទេបុណ្យកសលនឹងមិនមែនប្រកាន់វណ្ណៈមិនមែនប្រកាន់ពណ៌សម្បុរមិនមែនប្រកាន់ជាតិសាសន៍មិនមែនប្រកាន់ទេឲ្យតែបុគ្គលណាឲ្យស្រឡាញ់រាប់អានជាមួយសេចក្តីល្អរាប់អានជាមួយធម៌ហ្នឹងគឺធម៌ហ្នឹងគឺរាប់អានបុគ្គលហ្នឹងវិញណាអត់មែនទៅគិតថាណាឯងប្រុសណាឯងស្រីណាឯងល្អណាអកតណាឯងមិនណាឯងក៏គឺបុណ្យកុសលនឹងជួយយើងនឹងណានៅក្នុងកម្ពីធម្មបទលោកសំដែងហើយបុណ្យកុសលនឹងរំលែកដល់ជាប់យើងនឹងដូចជាណាដូចជាគោដែលទឹមញាតិញោមញាតិញោមមើលគោដែលទឹមទៅមិនគោដែលទឹមទៅជើងវាដើរជាប់គ្នានឹងគឺវាដើរកាត់គ្នាតែហ្មងញាតិញោមធ្លាប់ជួស្រែមកទៅគេធ្លាប់ហើយនៅទីនេះញាតិញោមពេលគោភ្ជួរឥឡូវលែងភ្ជួរគោទៅណាប្រហែលឧទាហរណ៍ស្ដាប់លែងគេភ្ជួរគោយន្តភ្ជួរអត្រាអីហ្នឹងទៅលែងមានគោ
គោវាដើរមួយជើងមួយជើងវាណាញោមអាជើងក្រោយជន់ជើងអាដើមជើងមុខជើងមុខអរទៀតវាជន់ដើមជើងមុខទៀតដើរជាប់រហូតអញ្ចឹងបុណ្យកុសលដូចនេះអញ្ចឹងដែរគឺវាដើរជាប់ខ្លួនយើងអញ្ចឹងលើឧបមាចេះវិញប្រៀបដូចជាសមោដែលតោតាមប្រាណញាតិញោមមើលយើងដើរទៅណាសមោហ្នឹងវាដើរតាមយើងដូចគ្នាហើយយ៉ាងណាមិញបើបុណ្យកុសលយើងធ្វើហើយហ្នឹងវាដូចជាសមោអញ្ចឹងដែរដូចជាសមោអញ្ចឹងដែរសមោហ្នឹងវាដើរទៅណាមនុស្សយើងដើរទៅណាសមោដើរតាមទៅហ្នឹងបុណ្យហ្នឹងយើងទៅកន្លែងណាបុណ្យហ្នឹងតាមយើងត្រង់ហ្នឹងប៉ុន្តែច្រើនតែយើងហ្នឹងមិនបានធ្វើបុណ្យដល់តែពេលមិនបានធ្វើបុណ្យទៅបុណ្យហ្នឹងវាអត់ដើរតាមយើងទេញាតិញោមណាអត់ដើរតាមយើងទេអត់ដើរតាមយើងទេអញ្ចឹងហើយបំណងគ្នាដើរធ្វើបុណ្យបន្តិចបន្តួចហ្នឹងក៏ដែរអាត្មាឯងហ្នឹងមានទ្រព្យតិចតួចមិនហ៊ានទៅធ្វើបុណ្យចំណាក់ច្រាក់ចាយជាមួយគេទេអាហ្នឹងគុំគិតបែបនេះបុណ្យកុសលលោកអត់មានសម្ដៅទៅលើទ្រព្យធនធានច្រើនទេសំខាន់គឺចិត្តយើងតិចក៏ដោយច្រើនក៏ដោយគឺយើងជាថ្លាតែបើយើងគិតទៅយើងមានទ្រព្យចាយបានធ្វើបុណ្យហ្នឹងក៏ជាថ្លាដែរប៉ុន្តែមានអ្នកខ្លះញាតិញោមមានអ្នកខ្លះមានទ្រព្យអង្ការមិនបានមានទ្រព្យគាត់ថាឯងបានទ្រព្យច្រើនអាត្មាអញប្រហែលជាយកទៅធ្វើប៉ុណ្ណឹងសុបាយដៃម្ដងដល់ទៅពេលបានទ្រព្យច្រើនអញ្ចឹងទៅញាតិញោមហើយភ្លេចធ្វើប៉ុណ្ណបាត់អាត្មាឧទាហរណ៍រឿងមួយសម័យមិនដឹងរឿងហ្នឹងសម័យណាទេអាត្មាធ្លាប់ឮលោកសំដែងពធរដែរទេមានតាយាយពីរអ្នកហ្នឹងតាំងពីក្មេងមកញាតិញោមមកអ្នកក្រីក្រលំបាករហូតដល់ចាស់ទៅអត់មានកូនមកក្របសោះដល់តែពេលអញ្ចឹងទៅញាតិញោមមកថ្ងៃមួយតានឹងតូចចិត្តស្អិតថ្លើមត្មងអាត្មាអញមិនសមក្របបែបនេះទេបន្ទោសប្អិនត្មងបន្ទោសព្រំលិខិតមិនសមព្រំលិខិតនឹងមកចាឲ្យខ្ញុំនឹងក្រនោះក្រមកជាតិនឹងមកថាក្រត្រត់ទៅចាស់ក្រកូនទៀតអត់មានកូនដល់តែពេលអារឿងហ្នឹងមិនដឹងថារឿងហ្នឹងប៉ិនប៉ិនទេស្អិតប្អិនហ្នឹងគេក្តៅឆេវមកគេប្រាប់កំណប់តាឯងទៅជីកកំណប់ទៅណាប៉ុន្តែសឹមថយទៅក្រោយបន្តិចវិញថាតាហ្នឹងមុននឹងគាត់គិតថាគាត់មានហ្នឹងគាត់ថាបើសិនជាខ្ញុំមានទ្រព្យខ្ញុំម្លេះខ្ញុំធ្វើបុណ្យធ្វើទានម្ដងឲ្យបានសប្បាយចិត្តម្ដងព្រោះអីឥឡូវក្រណាស់មិនបានធ្វើបុណ្យធ្វើទានទេតោះតែពេលប្រអិនមកប្រាប់អញ្ចឹងទៅជីកទ្រព្យបានញោមទៅជីកទ្រព្យបានដល់តែពេលជីកទ្រព្យនឹងបានញាតិញោមពុទ្ធបរិស័ទហើយភ្លេចញាតិញោមភ្លេចធ្វើបុណ្យអាឡាសបាយចៃវាជាមួយនឹងទ្រព្យនឹងទៅភ្លើតភ្លើនហើយយាយនឹងក៏បានទ្រព្យចឹងទៅជាមួយប្រពន្ធជាមួយតាហ្នឹងសបាយភ្លើតភ្លើនទៅភ្លេចធ្វើបុណ្យចាយចាយទ្រព្យចិត្តអស់ត្រឹមនឹកឃើញអូអញភ្លេចធ្វើបុណ្យតាណាភ្លេចធ្វើបុណ្យដល់ទៅពេលមែនតែនចាយអស់ទ្រព្យអលិញទៅអត់បានធ្វើបុណ្យក្រដដែលញាតិញោមនេះអាត្មាគាត់នៅលើកបញ្ជាក់មកបន្តិចថាការនៅក្រនឹកឃើញធ្វើបុណ្យធ្វើទានដល់តែពេលមានទៅពេលខ្លះភ្លេចខ្លួនញាតិញោមអាឡាសបាយអ្នកនេះអូគឺទៅសើហើអ្នកនេះអ្នកឯងនឹងមានណាស់អញ្ចឹងចុះទៅចុះឡើងចុះឡើងភ្លេចបាត់ឡើងធ្វើបុណ្យហើយតាំងស្ដាយក្រោយជីវិតរបស់យើងនឹងវាអត់នៅឋិតថេរទេអញ្ចឹងបាទពុទ្ធព្រះអង្គសំដាយទៅលើបកាថាធម្មបាលាធិដងសំដាយទៅលើធម្មោហវេរកតិធម្មចារីធម្មោសុចនោសុខមវហាតិអេសានិសង្ខោធម្មេសុចនេអ្នកតុកតង្កិច្ចតិ
ពធរនឹងឯងតែរក្សានៅបកគោអ្នកដែលប្រព្រឹត្តនៅក្នុងធម៌អ្នកដែលប្រព្រឹត្តល្អបុគ្គលអ្នកដែលប្រព្រឹត្តល្អអ្នកដែលប្រព្រឹត្តធម៌នឹងឯងប្រៀបដូចជានោះសំទោសនោះគឺជាអានិសង្ឃគឺជាឈ្មោះនៃសេចក្តីដែលយើងបានធ្វើល្អសេចក្តីសុខទាំងអស់ហ្នឹងគឺរមែងកើតមានចំពោះបុគ្គលណាដែលបានធ្វើល្អហើយបុគ្គលដែលបានធ្វើល្អប្រព្រឹត្តល្អឲ្យក្នុងធម៌ហ្នឹងញោមរមែងមិនទៅកើតនៅក្នុងទឹកទុគតិភពឡើយទុគតិភពហ្នឹងមានរੂប្រែតដេរិឆានអសូរកាយទាំងអស់ហ្នឹងហើយគឺជាបន្លែងដែលសោយតែទទួលនៅមនុស្សដែលធ្វើអំពើអាក្រក់ព្រះអង្គសម្ដែងបន្តទៀតថាធម្មោហវេរកតិធម្មចារឹងឆັດទាំងមហន្តាំងវិយៈវស្សកាលេធម្មេញ្ញៈគុតតាមមៈធម្មបានេអញ្ញាសៈអថៃនិសុខៃកុមារាព្រះអង្គសម្ដែងទៅលើធម៌រមែរសនៅបុគ្គលអ្នកប្រព្រឹត្តធម៌ដោយពិតដូចជាឆាត់ដ៏ធំណាដូចជាឆាត់ដ៏ធំនៅក្នុងការដែលត្រូវភ្លៀងញាតិញោមមើលឆាត់ដែលធំពេលដែលយើងក្តៅពេលដែលយើងត្រូវភ្លៀងពេលដែលយើងត្រូវខ្យល់អេគ្រប់សពអេតយ៉ាងវាអាចការពារយើងបានណាហើយភ្លៀងទីហ្នឹងមិនមែនភ្លៀងភ្ជុះដូចយើងរងថ្ងៃទេភ្លៀងហ្នឹងគឺអំពើអាក្រក់ការຕົកការទោសដែលយើងទទួលបានហ្នឹងណាដែលយើងកាត់ຕົកស្អិតថ្លើមជាមួយនឹងការប្រត់ប្រាស់ចនរិះបងប្អូនប្តីស្រីហ្នឹងការមិនសម្រេចអ្វីដោយបំណងប្រាថ្នាហ្នឹងអាចជាຕົកដែលយើងកើតមានណាយើងអាចការពាររបស់ទាំងអស់ហ្នឹងបានអញ្ចឹងខ្ញុំចាំចំណាំមើលអ្នកដែលគេធ្វើបន់ណាគេមិនដែលស្អីក្រប្រហែលទេអ្នកនឹងក្រពិតមែនប៉ុន្តែមិនមែនធ្វើបុរិយក្រទេប៉ុន្តែអ្នកដែលមិនបានធ្វើបុណ្យក៏មិនដែលឃើញមានដែរមិនអត់ញាតិញោមហ្នឹងដែរចង់បញ្ជាក់ថាអ្នកដែលធ្វើបុណ្យហ្នឹងបុណ្យនឹងរសាដូចជាឆាត់អញ្ចឹងឯងអ្នកដែលរសាឃុំក្រនៅបកគោគ្រប់រូបហ្នឹងឲ្យបានសុខបានស្រួលហ្នឹងឯងគឺរមិះរសាបែបហ្នឹងឯងធម្មបាលជាបុត្ររបស់យើងនឹងគ្រប់ក្រងដោយធម៌ញាតិញោមណាអញ្ចឹងបើអោសស្ដាយអំពីធម្មបាលចិត្តអង្គយើងពីព្រះធម្មបាលដែលបានសម្រេចជាសុខវិបស្សកៈដោយសារតែធម្មបាលហ្នឹងត្រូវបៃចខុនៅក្នុងកម្ពីធម្មបទភាព1ញាតិញោមទៅព្រះសង្ឃឲ្យទៅបើកចេញសាលាបាលីមករៀនហ្នឹងឯងធម្មបទភាព1ហ្នឹងប្រែពីចខុបាលធម្មបាលហ្នឹងណាធម្មបាលធម្មៈនឹងគឺធម៌បាលៈនឹងប្រែមកឋានរក្សាអញ្ចឹងដល់ទៅពេលបាធម្មបាលគឺអ្នករក្សាដោយធម៌ហ្នឹងញាតិញោមចក្របាលត្រូវភ្នែកបែកភ្នែកទាំងគូដោយសារការចម្រើននៅកម្មដ្ឋានទីបំផុតលោកបានសម្រេចត្រឹមតែសុខវិបស្សកៈទេគឺសម្រេចសុខដែរប៉ុន្តែអត់មានឈានអត់មានរត់អត់មានអភិញ្ញាអីទេគឺលោកងឹតភ្លេចទាំងគូអញ្ចឹងធម៌ហ្នឹងគឺលោកសុខខ្លួនឯងតែប៉ុណ្្នឹងឯងអញ្ចឹងតែអាត្មាចង់បញ្ជាក់ញាតិញោមមកវិញណាថាការធ្វើល្អនឹងឯងតិចតិចក៏ដោយច្រើនក៏ដោយបុណ្យកុសលនឹងឯងវាតែងតែជួយអุปถัมภ์គ្រប់គ្រងយើងគ្រប់សពបែបយ៉ាងបើមិនឲ្យផលជាតិនឹងក៏ឲ្យផលជាតិណាមួយជាក់ជាមិនខានដែរទេតិទៀនណាំងបណាប់បណាំងអ្នកទាំងឡាយចូលឲ្យនៅទៀតឲ្យបានញឹកញឹកញយញយសពបរិសង្ឃនាមៈ
ឈ្មោះថាជាឈ្មោះថាសបរោះសបរោះស្រឡាញ់ណាស់ការឲ្យទានស្រឡាញ់ណាស់ការរសាសិលស្រឡាញ់ណាស់ការចម្បានមេត្តាភាវនានេះឯងជាធម៌របស់សបរោះអាត្មាសង្ខេបផ្លៃធម៌របស់សបរោះមាន7ហ៎ប៉ុន្តែមិននិយាយទេដោយសារវាពេលវេលាយើងឥឡូវហ្នឹងបានជាងកន្លះម៉ោងហើយគ្រាន់តែបញ្ជាក់ថាសប្បុរសស្រឡាញ់ការឲ្យទានព្រះសាស្ត្រស្រឡាញ់ការរក្សាសិលស្រឡាញ់ការចម្បានមេត្តាភាវនាការចុះសន្តោសប្រុសអ្នកតែនេះគឺសប្បុរសស្រឡាញ់ណាប៉ុន្តែអសប្បុរសក៏គេស្រឡាញ់ដែរផ្ទុយទៅវិញមកមិនស្រឡាញ់ទេការឲ្យទានមិនស្រឡាញ់ទេការរក្សាសិលមិនស្រឡាញ់ទេចំការចម្បានមេត្តាភាវនាធម៌របស់សប្បអសប្បុរសមាន4អត្តសទ្ធិបរសំទោសញាតិញោមអដ្ឋិធតោសារធតោណែបាបមតោមួយទៀតអខធតោមួយទៀតមាន4លបាយស្រីលបាយស្រាលបាយភ្នាល់ទាំងឡាយនឹងការសែបគប់ជាមួយនិមិត្តអាក្រក់និងជាធម៌របស់សប្បុរសអសប្បុរសញាតិញោមចំណាំមើលអសត្វបរោះគេមានធម៌4ហ្នឹងនិយាយខ្មែរអត់មានលបែងស្រីលបែងស្រាលបែងភ្នាល់ទាំងឡាយនឹងការសេពគប់មិត្តភក្តិមិត្តសម្លាញ់ដែលអាក្រក់អាក្រក់ហ្នឹងគឺអសត្វបរោះគឺសម្លាញ់ណាស់ហ្នឹងប៉ុន្តែបើច្រឡំលៀនលឺមីក្រូវោកវាស់អីចេះមានតាអាចារ្យសូត្រធម៌មានគ្រូអាចារ្យដឹកនាំវេចង្ហាន់ហ្នឹងអសត្វបរោះមិនខ្ចីមកចិត្តទេអត់មកទេអត់សម្លាញ់ទេវាហាក់ដូចជាអីញោមវាហាក់ដូចជាផលបោផលដកអញ្ចឹងណាដាក់ប៉ះគ្នាទៅវាអត់នេះវាគឺឆក់គ្នាទៅហ្មងវាអត់ចូលគ្នាបាននេះដូចទឹកប្រេងណាទឹកប្រេងញោមមើលប្រេងប៉ុណ្ណាក៏ដោយចាក់ចូលទឹកវាអត់ឲ្យលេងជាមួយទឹកទេអញ្ចឹងអ្នកសប្បុរសនិងអសប្បុរសគឺអត់ចូលគ្នាបាននេះញោមអត់ចូលគ្នាបាននេះអាហ្នឹងដែរជាហេតុយើងគូតែគិតមើលតែយើងគូតែសែបគប់ជាមួយនឹងបុគ្គលសប្បុរសឬក៏យើងទៅសែបគប់ជាមួយនឹងបុគ្គលជាអសប្បុរសអនុមោទនីនឹងញាតិញោមពុទ្ធបរិស័ទទាំងឡាយនេះដែលអាត្មាចង់ប្រាប់ញាតិញោមណាថាបុគ្គលជាសប្បុរសហ្នឹងគឺញាតិញោមនឹងហើយទាំងអស់គ្នានឹងអ្នកដែលជាសប្បុរសឬក៏ពុទ្ធបរិស័ទព្រះអង្គសម្ដែងថាអ្នកដែលចូលទៅគៀកនៅព្រះរតនត្រ័យហើយយកព្រះរតនត្រ័យនឹងឯងជាទីពឹងទីរលឹកណាស់ញាតិញោមយើងសោតណោសោតថាម៉េចពុទ្ធាំងសរណាំងកិច្ឆាមិធម្មាំងសរណាំងកិច្ឆាមិសង្ឃាំងសរណាំងកិច្ឆាមិហើយប្រែថាម៉េចញាតិញោមប្រែថាម៉េចខ្ញុំបករណាសូមដល់នៅពពុទ្ធជាទីពឹងទីរលឹកខ្ញុំបករណាសូមដល់នៅពធជាទីពឹងទីរលឹកខ្ញុំបករណាសូមដល់នៅប្រសងជាទីពឹងទីរលឹកទុតិយមតតិយមយើងមកជាគម្រប2ដងផងជាគម្រប3ដងផងហ្នឹងប៉ុន្តែអសប្បុរសអត់ទេខ្ញុំសូមដល់នៅដបស្រាជាទីពឹងទីរលឹកហើយមិនមែនអត់ញោមខ្ញុំសូមដល់នៅស្អីនឹងហើយអញ្ចឹងអសប្បុរសវាខុសគ្នាអញ្ចឹងហើយមួយទៀតញាតិញោមពេលខ្លះអាត្មាមិនគួរនឹងនិយាយទេប៉ុន្តែគួរតែប្រាប់ដែរទៅពេលខ្លះអសប្បុរសហ្នឹងក៏បន្លំខ្លួននឹងមកជាមួយនឹងសប្បុរសដែរនិយាយវិសាខាញាតិញោមនិយាយវិសាខាជាពីណាទេញាតិញោមស្គាល់ហ
យាយវិសាខាជាមហាឧបាសិកាមួយរូបដ៏ឆ្នើមនៅក្នុងពុទ្ធសាសនាយាយវិសាខាបានកសាងវត្តពុទ្ធពីរៀមវេថ្វាយបពុតណាប៉ុន្តែមិត្តភក្តិរបស់យាយវិសាខាជាតនាគេញោមជាស្ត្រីដែលប្រមឹកដដោយស្រាពេលមកស្ដាប់ធម៌អញ្ចឹងមកដាក់អាដបស្រាហ្នឹងសិតចង្កេះមកបពុតសំដាយធម៌ហើយបែរមុខទៅក្រោយតិចដាក់មកក្អឹកចឹងមកស្ដាប់ធម៌ទៀតណាប៉ុន្តែដោយសារយាយឧបាសិកាមហាឧបាសិកាវិសាខាគាត់ជាមនុស្សល្អមែនតើណាដឹកនាំកូនចៅប្តីស្រីជាអ្នកធ្វើបុណ្យធ្វើទានដឹកនាំមិត្តភក្តិហ្នឹងឲ្យជាអ្នកធ្វើបុណ្យធ្វើទានទៀតយាយវិសាខាអោសទាញមិត្តភក្តិហ្នឹងឲ្យទៅស្ដាប់ធម៌ពុទ្ធលុះត្រាតែមិត្តភក្តិហ្នឹងខ្មាស់ខ្លួនឯងញាតិញោមមើលខ្មាស់ខ្លួនឯងហ្មងអាក្លឹមស្រាសូរាហ្នឹងវាអត់នៅជាមួយគេបានវាធំអក្រក់នោះហើយអ្នកគេស្ដាប់ធម៌គេមិនចង់ស្ដាប់ជាមួយហ្នឹងឯណាគេចេះដើរថយចេញថយចេញចឹងទៅយូយូឆ្ងល់ណាហេតុអីមកគេមិននៅចិត្តឯងទៀតហើយព្រះអង្គធ្វើសមោធិបន្តិចទៅនាងនឹងភ័យផងអីផងទៅបោះប្រវត្តិស្រាដបសាននឹងចោលលែងផឹកទៅអញ្ចឹងពេលខ្លះអាសប្បរោះហ្នឹងវានៅជាមួយសប្បរោះប៉ុន្តែអត់តស្គាល់របស់សប្បរោះធម៌របស់សប្បរោះដល់តែពេលសែបគប់ញឹកញយញយទៅអសប្បរោះហ្នឹងក៏คล้ายជាមនុស្សមិនអសប្បរោះដែរណាក៏คล้ายជាមនុស្សសប្បរោះដែរអញ្ចឹងយើងកុំពេលខ្លះមិនមែនថាមិនអោយរាប់អានជាមួយនឹងបុគ្គលជាអសប្បរោះទេរាប់អានប៉ុន្តែមិនយកគំរូតាមញាតិញោមណាคล้ายហ្នឹងរាប់អានប៉ុន្តែមិនយកគំរូតាមថាមិនប្រព្រឹត្តទង្វើតាមធម៌របស់សប្បុរសញឹកញយញយទៅពេលខ្លះអាត្មានិយាយខ្លីមួយថាពេលខ្លះក្មេងទៅវត្តចឹងទៅគេថាឲ្យនិយាយជីតាជីឲ្យក្មេងប៉ុណ្្នឹងសោះទៅវត្តយូគ្នាអេនឡេសទៅវត្តហ្មងហ្នឹងអញ្ចឹងពេលខ្លះអាត្មាចង់បញ្ជាក់បុណ្យកុសលហ្នឹងវាអត់មានសម្ដៅថាខាក្មេងថាចាស់ធ្វើបានទេហើយក៏មិនមែនថាសេចក្តីសັ້ນហ្នឹងបើថាចាំក្មេងចាំចាស់ស្លាប់ទេញាតិញោមសម្លឹងមើលបច្ចុប្បន្នហ្មងបច្ចុប្បន្នមនុស្សក្មេងស្លាប់ច្រើនជាមនុស្សចាស់ញាតិញោមមនុស្សក្មេងអាត្មាទេសនាប្រហែលមួយចិត្តមួយឆ្នាំហ្នឹងដោយទៅមានចាស់ពីរបីនាក់ទេថាស្លាប់បច្ចុប្បន្ន8 9ជាង9ទៅមាន1នាក់កាលប៉ុណ្ណឹងត្រឹម8ជាងហើយក្រោយពីហ្នឹងអត់ទេ30 40 8 10ក៏មានដែរហើយ40 50 60មានគ្រប់លំដាប់ថ្នាក់អ្នកចាស់មិនសូវមានទេអ្នកស្លាប់ដោយសារចរិយាពេទ្យមិនសូវមានទេញាតិញោមនឹងហើយតែដោយសារអីដោយសារមនុស្សយើងមានសេចក្តីប្រមាថច្រើនហើយអាគ្រឿងស្រវឹងអស់ហ្នឹងវាចូលទៅប៉ះពាល់ទៅវាធ្វើឲ្យបាត់បង់សតិស្មារតីមិនថាមិនឲ្យភាសាគ្រឿងស្រវឹងទេភាសាក៏ភាសាទៅប៉ុន្តែភាសាមើលសមត្ថភាពខ្លួនឯងមិនដល់ថ្នាក់ភាសានឹងដល់ថ្នាក់ដើរលេងត្រង់ផ្លូវណាអាហ្នឹងថាភាសាយកងប់ចោលហ្មងណាភាសាមកសប្បាយជប់ជុំបងប្អូនហ្នឹងក៏ភាសាទៅកុំបាច់បកកចំនួនតោះតែគ្នាអាហ្នឹងគេមានតែខ្វាត់អីទេប៉ុន្តែបទធម៌ព្រះគឺខុសទៅហ្មងកាលឯងសុរាមេរយៈមជ្ឈបមាតដ្ឋានាអាសេបនៅគ្រឿងសវឹងហ្នឹងគឺសវឹងនឹងបាននេះគឺខុសទៅហ្មងប៉ុន្តែសម័យសង្គមបច្ចុប្បន្នគឺយកស្រាញ់ស្ត្រីមកបើបានហូបស្រាប់ទេការងារវាអត់សម្រេចទេអត់សម្រេចទេ
ក៏បានដាក់ស្រាមកកេះពីកេះទៅកាំងនេះដូចទៅរលួនពិសាក៏ពិសាទៅប៉ុន្តែគេថាម៉េចពិសាដោយការទទួលខុសត្រូវបើពិសាពុំបើកបោបើកបើកបោក៏ពិសាមានតណាគេតោះខុសអីបើពិសាមិនបាច់បៃកូនបាច់បៃប្រពន្ធបាច់បោកចានបាច់បោកឆ្នាំងមានខុសតែខ្ញុំខុសអត់វាអត់ខុសទេវាច្រើនតែអាផឹកហើយហ្នឹងវាយប្រពន្ធវាយកូនបោកចានបោកឆ្នាំងទៀតជិះម៉ូតូជិះថានោះបុកគេបុកឯងហ្នឹងអាហ្នឹងអត់វាខុសហ្នឹងណាអញ្ចឹងដោយមិត្តភក្តិយាយវិសាខាគាត់ខ្លាចជាបកគោសពបរិសាសសែពុបយាយវិសាខាទាំងអស់នេះហើយដែលអាត្មាសរុបមកវិញថាទោះជាស្ថិតនៅក្នុងកលៈទេសៈបែបណាក៏ដោយប៉ុន្តែយើងត្រូវចេះឆ្កែឆ្នៃខ្លួនយើងនឹងឲ្យខ្លាចជាមនុស្សមានតម្លៃហើយខ្លាចជាមនុស្សគំរូដល់គេហើយគេយកគំរូតាមយើងទៀតនឹងឯងទើបជាបកគោសពបរិសពិតពិតមែនមែនព្រោះថាជីវិតរបស់យើងសពថ្ងៃមិនអាចឋិតថេរជាតិកាលបានយូរទេបន្តិចទៅចាស់អស់ហើយមិនទាន់បានធ្វើអ្វីល្អផុស20ឆ្នាំកន្លងផុតស្លាស់វ័យក្មេងអស់ទៅយ៉ាងរហ័សសល់តែថ្ងៃចាស់ថ្ងៃជរាមិនដាថ្ងៃចាស់ជរាខ្លួនថ្ងៃមួយចំនួនត្រូវមានរោគានិងមានពេលវេលាមួយគ្រប់គ្រប់គ្នាគឺពេលវេលាត្រូវមរណាអនុមោទនីអូលឿនមែន40នាទីជាងបាត់ទៅហើយនិយាយមិនទាន់អស់ផងប៉ណ្ណឹងខ្ញុំណាមិនបន្តទេអាត្មាទៅចប់ធាត់ទៅរបុណ្យតកេណានុបទានបានបន្តិចបុណ្យតកេណានុបទានរបស់ញាតិញោមគឺធ្វើត្រឹមត្រូវតកេណានុបទាន3ទៅគឺត្រូវហើយអាត្មាប្រាប់ញាតិញោមបន្តិចទៅញាតិញោមព្រោះអីបុណ្យណាក៏អាត្មាសាសំដាយតកេណានុបទាននឹងគឺញឹកញឹកញយញយហើយតកេណានុបទានទី1អតណោអនុមោទនេនៈបុគ្គលអ្នកស្លាប់ទៅហើយនឹងគឺត្រូវតែមកត្រេកអរជ្រះថ្លាអនុមោទនាដោយសេចក្តីជ្រះថ្លាដោយខ្លួនឯងផ្ទាល់ពុទ្ធិការរបស់ពុទ្ធនិយាយចេះទៅញោមពុទ្ធិការរបស់ពុទ្ធថាម៉េចថាបុគ្គលធ្វើធម៌ណាប្រព្រឹត្តទង្វើណាបានទៅធ្វើនោះចុះហេតុអីបានយើងទាំងអស់គ្នានឹងឯងចូលចិត្តហេតុអីបងយើងទាំងអស់នឹងឯងចូលចិត្តធ្វើបុណ្យទៅបញ្ជូនទៅឲ្យបបការីជនអញ្ចឹងមិនប្រឆាំងជាមួយនឹងពុទ្ធិការរបស់ព្រះពុទ្ធវាអត់អញ្ចឹងទេណាតកេណានុបទានត្រង់ថាយើងធ្វើបុណ្យដល់យើងទេប៉ុន្តែមេត្តាបិតារបស់យើងបបការីជនរបស់យើងនឹងគឺត្រេកអរដល់ខ្លួនឯងយើងមិនឲ្យគាត់ត្រេកអរណាគឺគាត់ត្រេកអរដល់ខ្លួនឯងដោយសារយើងបានធ្វើស្អីល្អនឹងគឺបានថាអង្គទី1អតណោអនុមោទនេនៈបុគ្គលអ្នកស្ដាប់ទៅហើយនឹងត្រេកអរនឹងបុណ្យកុសលកូនចៅបានធ្វើអានឹងអង្គទី1អង្គទី2ត្រេកយកកណ្ដាលឧទ្ទិសសេនៈកូនចៅនឹងឧស្សាហ៍ឧទ្ទិសបុណ្យកុសលនឹងដល់បព្វការីជនដល់មាតាបិតាទៅឧស្សាហ៍ឧទ្ទិសផលឲ្យទៅអានឹងគឺបានហើយយមណាបានហើយទី2ទី3តក្កណិយសម្បតិយអរតីវធតីវធរបស់ញាតិញោមពុទ្ធបរិស័ទនឹងគឺធ្វើចំពោះបុគ្គលអ្នកមានសល់ទៅមានព្រះភិក្ខុសង្ឃអង្គសាមណេរសីលវត្តសីលវតីឧបាសកឧបាសិកាលោកគ្រូអាចារ្យគណៈកម្មការនឹងយកធ្វើចំពោះបុគ្គលអ្នកមានសល់បននឹងនឹងប្រកាសសម្រាប់ជាក់ច្បាស់ដល់បុគ្គលអ្នកស្លាប់មានបព្វការីជនជាដើមជាក់ជាមិនខានបើយើងធ្វើខុសតក្កណាលោកប្រទៀន3យ៉ាងហ្នឹងគឺมันបានសម្រាប់ផលឡើយតែបើយើងធ្វើត្រូវនឹងប្រកាសជាសម្រាប់បានតាមដែលព្រះសម្មាសម្ពុទ្ធព្រះអង្គបានសម្ដែងនៅក្នុងតក្កណាវិភាកសោតនោះជាក់ជាមិនខានប៉ុណ្ណោះអនុមោទនីប៉ុណ្ណឹងញាតិញោមណាលឺលោះខ្វះខាតត្រង់ចំណុចណាមួយมันកប់ទឹកចិត្តទឹកបតីរបស់ញោមញាតិ
សាស្ត្រសាស្ត្របរោះស្រីប្រុសញាតញោមពុទ្ធបរិស័ទម្ចាស់ដើមទេពធានតាមបណ្ឌិតឬចារគណៈកម្មការនិយាយទៅមានការលើកលើស្មារក្រមលឹះលោះផាត់ខញ្ញណាក៏សូមមេត្តាគណៈខន្តីអភ័យអត់ទោសដោយសេចក្តីអនុគ្រោះជាចុងក្រោយសូមប្រមាយប្រមូលកងការមហាបសុតកាលអំពីធម្មទាននៅក្នុងអមិសទាននៅក្នុងឱកាសលោកនេះបញ្ជូនទៅពុទ្ធបការីជនរបស់ញាតញោមមានលោកតាព្រឹទ្ធាចារ្យចើមដែលក៏ទទួលមរណភាពទៅព្រមទញ្ញតិការក្នុងសង្សារវដ្តទាំងមូលនិងយាយតាប្រុសសាច់ទាំងអស់ដែលបានមកស្ដាប់វដ្តនៅពធសូមបានសម្ដែងញាក់ផលបានជួបប្រទះនៅកូនជាសប្បរោះកើតជាតិណានាជប់ទៅនឹងព្រះបតិទៅនឹងធម៌បានជួបប្រទះនៅពុទ្ធវរៈមង្គលពរព្រះតបុត្រប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីក្លែងក្លៀតឡើយអនុមោទនីការសម្ដែងពុទ្ធទេសនាបញ្ចប់តែប៉ុណ្ណេះឯងអេវាំងម៉ោង 5 ម៉ោង 4 ខែ